សូមលោកស្រីអ្នកនាងកញ្ញាដែលកំពុងស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុ VAYO ដែលផ្សាយចេញពីរាជធានីភ្នំពេញមានព្រះកង 105.5 ចំណងជើងព័ត៌មានជាតិគឺគណៈបញ្ញុបាយកំពុងខ្វែងដៃកំពុងខ្វែងដៃជើងរៀបចំបេក្ខជនមេឃុំបញ្ចេញសារអសម្លេងបកគលខុសច្បាប់ឬទេហើយអ្នកណាខ្លះទទួលខុសត្រូវសង្គមស៊ីវិលរំពឹងថាចំនួនដីធ្លីក្រុមហ៊ុនផានអ៊ីមេចនិងពលរដ្ឋអាចដោះស្រាយបានមុនបោះឆ្នោត ចំណែកចំណងជើងព័ត៌មានអន្តរជាតិរុស្ស៊ីចង់ប្រើការវាយប្រហារតាមអ៊ីនធឺណិតបង្កអស្ថិរភាពដល់លោកខាងលិចក្រុមរ៉ូហីងយ៉ានៅម៉ាឡេស៊ីនឹងត្រូវអនុញ្ញាតឲ្យធ្វើការស្របច្បាប់ពីខែមីនាព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ បោះឆ្នោតក្រុមប្រសាខុំសង្កាត់អាណត្តិ4នឹងធ្វើឡើងនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017ខាងមុខស្របពេលជាមួយគ្នានេះគឺមានគណៈបកនយោបាយភាគច្រើនកំពុងតែសម្រុករៀបចំបេក្ខជនមេឃុំរបស់ខ្លួនដើម្បីត្រៀមឈរឈ្មោះក្នុងការបោះឆ្នោតឃុំសង្កាត់គណៈបកប្រជាជនកម្ពុជាបញ្ជាក់ថាខ្លួននឹងត្រួតពិនិត្យបញ្ជីរាយនាមបេក្ខជនមេឃុំដើម្បីធ្វើការកែសម្រួលគណៈបកសង្គ្រោះជាតិរៀបចំបេក្ខជនមេឃុំបានចំនួន93%ចំណែកឯគ
លោកអ្នកស្ដាប់ជាទីគោរពគួនសម្បូរនឹងត្រឡប់មកលម្អិតជូនព័ត៌មាននេះបន្ថែមនៅក្នុងនីតិហេតុការណ៍សំខាន់របស់វិទ្យុវាយោនៅពេលបន្តិចទៀតចង់ដឹងពីព្រឹត្តិការណ៍ពិតនិងលម្អិតគ្រប់រឿងរ៉ាវដល់វិទ្យុវាយោ FM នេះជាអំពីដំណើរទស្សនកិច្ចរបស់ប្រធានាធិបតីមីយ៉ាន់ម៉ាមកកាន់ប្រទេសកម្ពុជាវិញម្ដងប្រធានាធិបតីមីយ៉ាន់ម៉ាលោកអ៊ូទៀនយ៉នឹងភរិយាបានដឹកនាំគណៈប្រតិភូមកដល់កម្ពុជានៅម៉ោង ប្រមាណជាង11ព្រឹកថ្ងៃទី3ខែកុម្ភៈនៅក្នុងដំណើរទស្សនកិច្ចរយៈពេល3ថ្ងៃគឺលោកអ៊ូទៀនយ៉នបានចូលក្រាបបង្គំគាល់ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រកម្ពុជានិងបានអញ្ជើញបន្តទៅគ្រប់ព្រះវិញ្ញាណក្ខន្ធព្រះមហាវីរក្សត្រព្រះបាទសម្តេចព្រះនរោត្តម សីហនុព្រះបរមរតនកោដនៅវិមានឯករាជ្យដែលឡែកនៅថ្ងៃទី4ខែកុម្ភៈគឺលោកប្រធានាធិបតីនៃប្រទេសមីយ៉ាន់ម៉ានឹងដឹកនាំគណៈប្រតិភូធ្វើដំណើរចាក់ចេញពីប្រទេសកម្ពុជានៅព្រឹកថ្ងៃទី6ខែកុម្ភៈនិយាយអំពីបញ្ចេញខ្សែអត្តសម្លេងបុគ្គលខុសច្បាប់ឬទេហើយអ្នកណាខ្លះទទួលខុសត្រូវថ្មីៗនេះគឺខ្សែអត្តសម្លេងឆ្លើយឆ្លងគ្នាដែលត្រូវបានគេចាត់ប្រកាន់ថាជាសម្លេងរបស់លោកយ៉ែមប៉ុញរិទ្ធនិងលោក
ដែលមានសិទ្ធិប្តឹងប្រសិនបើការបញ្ចេញនោះធ្វើឲ្យប៉ះពាល់ដល់កិត្តិយសសាវិសាលរីកាជូនព័ត៌មាននេះពឹសដាទើបតែបញ្ចប់រឿងភាកស្នេហាសាសងតាមទូរសាពរវាងលោកប្រធានស្ដីទីគណៈបកប្រឆាំងជាមួយនឹងកញ្ញាស្រីមុំមិនទាន់បានប៉ុន្មានផង ស្រាប់តែពេលនេះរឿងដដែលត្រូវបានបន្តចាក់ផ្សាយឡើងវិញដោយក្រន់តែខុសតួអង្គតែប៉ុណ្ណោះមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិចំនួន2រូបនោះគឺលោកយ៉ាមបញ្ញរិទ្ធនិងលោកហូវាន់ត្រូវបានគណនីហ្វេសប៊ុកឈ្មោះសៃហាបានបញ្ចេញខ្សែអាចសម្លេងសន្ទនាជាមួយនឹងនារីដែលត្រូវបានអះអាងថាជាស្រីកំណាន់របស់មន្ត្រីទាំងពីររូបនេះតើការថតនិងការបញ្ចេញខ្សែអាចសម្លេងរបស់បុគ្គលជាសាធារណៈជាអំពើខុសច្បាប់ដែរឬទេ តែបុគ្គលដែលត្រូវបានគេបញ្ចេញសម្លេងសម្ងាត់អាចមានសិទ្ធិប្តឹងដែរឬក៏យ៉ាងណាបើតាមការបញ្ជាក់ពីលោកមេធាវីជួងជឹងងីបានអះអាងថាសម្រាប់ការបញ្ចេញខ្សែអាចសម្លេងរបស់បុគ្គលម្នាក់ជាសាធារណៈយើងត្រូវមើលថាតើការបញ្ចេញនោះធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់បុគ្គលនោះដែរឬទេបើមិនប៉ះពាល់គឺគ្មានទោសប៉ុន្តែប្រសិនបើប៉ះពាល់បុគ្គលនោះគឺអាចមានសិទ្ធិប្តឹងហើយតុលាការមានតួនាទីស៊ើបអង្កេតថាតើអ្នកណាជ
សម្រាប់អ្នកដែលនឹងទទួលខុសត្រូវនឹងប្រភពដើមនៃការបែកធ្លាយសារសម្លេងតាមទូរស័ព្ទនេះគឺមាន3ករណីផ្សេងគ្នាទី1អាចជាម្ចាស់ទូរស័ព្ទខ្លួនឯងជាអ្នកថតសម្លេងទី2ជាទង្វើរបស់ក្រុមហ៊ុនទូរស័ព្ទនិងទី3ជាការថតរបស់រដ្ឋាភិបាលការថតសម្លេងនេះមានទោសឬក៏មិនមានទោសគឺអាស្រ័យទៅលើការប្រើប្រាស់នេះគឺជាការអះអាងបន្ថែមពីលោកមេធាវីជួងជាងី ខ្ញុំចំពោះអ្នកដែលថតវាអាចខុសអាចនឹងខុសអាស្រ័យទៅលើការប្រើប្រាស់សម្រាប់ខ្លួនឯងថតហើយយើងយកទៅប្រើប្រាស់ទីអត់អត់អីខុសទេប៉ុន្តែបើសិនបើថតបានហើយយើងទៅប្រើក្នុងកម្រិតពិចារណាអានឹងអ្នកយើងទៅប្រើខុសហើយមួយទៀតក្រៅពីសម័យខ្លួនក្រៅពីសម័យខ្លួនវាអាចមានក្រុមហ៊ុនក្រុមហ៊ុនទូរស័ព្ទហ្នឹងគាត់ជាអ្នកថតសម្លេងក្រុមហ៊ុនទូរស័ព្ទគាត់មានតួនាទីរក្សាការសម្ងាត់នៃការជជែកតាមទូរស័ព្ទប៉
ហើយត្រូវពីពីពុទ្ធសម្លេងក៏មានរត់រត់គាត់អឺអាចខុសសម្លេងបានប៉ុន្តែក្នុងការខុសសម្លេងហ្នឹងគឺត្រូវរក្សាចិត្តគ្រប់ទៅធំទៅតាមប្រព័ន្ធច្បាប់ប្រសិនបើបុគ្គលប្រើទូនីតិឬក៏ប្រើអំណាចរត់ហ្នឹងគឺគាត់បំពេញធ្វើឲ្យប៉ះពាល់ទៅលើកិត្តិយសបុគ្គលអាហ្នឹងគឺបុគ្គលហ្នឹងអាច ដងតចំណីទុបុគ្គលមួយទៀតដែលប្រអំណៃរត់នឹងក្នុងការផុសសម្លេងទីឲ្យបែកលីនឹងអញ្ចឹងណាយ៉ាងណាក៏ដោយពាក់ព័ន្ធទៅនឹងបញ្ហានេះសម័យខ្លួនដែលត្រូវបានចោទប្រកាន់ថាបានលួចចាក់ទងស្រីស្នេហ៍តាមទូរស័ព្ទនៅមិនទាន់បានចេញមុខប្រតិកម្មនៅឡើយទីទន្ទឹមនឹងនេះវត្តសុវយោក៏មិនអាចសុំការអត្ថាធិប្បាយបន្ថែមបានដែរ លោកសេនីងកញ្ញាងាកមកបន្តជំរាបជូននៅព័ត៌មានសង្គមមួយទៀតទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់អភិវឌ្ឍអន្តរជាតិនិងមូលនិធិអន្តរជាតិសម្រាប់អភិវឌ្ឍវិស័យកសិកម្មបានចុះអនុសរណៈយោគយល់គ្នាលើកិច្ចសហការការងារនិងការប្តេជ្ញាដើម្បីគ្រប់គ្រងដល់ការធ្វើផែនការយុទ្ធសាស្ត្រវិស័យកសិកម្មរបស់រាជរដ្ឋាភិបាលកម្ពុជាស្ថាប័នអន្តរជាតិទាំងពីរនេះបានបញ្ចេញថវិការសរុបជាង $150 លានដុល្លារដើម្បីគ្រប់គ្រងដល់ការអភិវឌ្ឍវិស័យកសិកម្មនៅកម្ពុជា ដោយឡែកនិយាយអំពីសេវារថយន្តក្រុងសាធារណៈវិញម្ដងដើម្បីជួយកាត់បន្ថយភាពក្រីក្រនិងការចំណាយរបស់ប្រជាពលរដ្ឋនៅខេត្តកំពង់ស្ពឺសេវារថយន្តក្រុងសាធារណៈនឹងដាក់ឲ្យដំណើរការនៅក្នុងខេត្តមួយនេះខេត្តកំពង់ស្ពឺគឺជាខេត្តទី1បន្ទាប់ពីរាជធានីភ្នំពេញបើតាមគម្រោង នឹងដាក់ឲ្យប្រើប្រាស់ជាផ្លូវការក្នុងខែឧសភាឆ្នាំ2017ព័ត៌មាននេះរាយការណ៍ជូនបន្ថែមដោយសេងបារាំង យ៉ាងយូរក្នុងខែឧសភាសេវារថយន្តក្រុងសាធារណៈនឹងដាក់ឲ្យដំណើរការក្នុងខេត្តកំពង់ស្ពឺខេត្តកំពង់ស្ពឺដែលជាខេត្តទី1ក្នុងចំណោមខេត្តទូទាំងប្រទេសបន្ទាប់ពីរាជធានីភ្នំពេញដែលមានសេវារថយន្តក្រុងសាធារណៈដោយចេញពីចោមចៅរត់តាមផ្លូវជាតិលេខ4រហូតដល់ទីរួមខេត្តនិងតំបន់ទេសចរមួយចំនួនលោកវីសំណាងអភិបាលខេត្តកំពង់ស្ពឺ បានប្រាប់វិទ្យុវីយោនៅថ្ងៃទី3ខែកុម្ភៈនេះថាសេវាដឹកជញ្ជូនរថយន្តក្រុងសាធារណៈនឹងដាក់ឲ្យដំណើរការសាកល្បងចំនួន 20 គ្រឿងធ្វើដំណើរតាមកំណត់ផ្លូវជាតិលេខ4រហូតដល់ចោមចៅដើម្បីមកតបជាប់ជាមួយខ្សែរថយន្តក្រុងសាលារាជធានីភ្នំពេញចំណែកតម្លៃសេវាកម្មនៃការដឹកជញ្ជូនវិញ มันตอนบ้านกำหนดเตะปีปรุธาสถัดเนื้อขนงกาศักษาหน่อยเลยคือยังมันตอนบ้านสิเจย์ทำไรเช่นในเราเลยแต่ใช่ไหมคือยังกระตุ้งอสเวนเนื้อตาบอมโอนที่ปวดก็มีหลักที่ปนแหน่แต่อะไรได้ชี้การยอดจะตกหนักนุยังช่องทางไปคือเธออย่างนั้นมันเอาไฟเตอร์จะระดมตัดสิ่งเช่นเดียคือยังเธอไม่ไปบ้านเข้าไฮนึงดาวเซราควอตไอ้ละฮะ អភិបាលខេត្តកំពង់ស្ពឺរូបនេះបានបញ្ជាក់ថាគោលដៅសំខាន់ដែលរថយន្តក្រុងសាធារណៈឈប់នោះរួមមានទីរួមខេត្តកំពង់ស្ពឺទីប្រជុំជននិងកំណត់ផ្លូវបំបែកនិងតំបន់ទេសចរមួយចំនួនក្នុងខេត្តនេះផងដែរម្យ៉ាងវិញទៀតគម្រោងនេះនឹងដាក់ឲ្យដំណើរការឲ្យបានក្នុងខែឧសភាខាងមុខនេះលើពីនេះប្រសិនបើដំណើរការរថយន្តក្រុងសាធារណៈនេះរលូនទៅមុខនិងបន្តពង្រីកទៅផ្លូវ41និងផ្លូវ51 ព្រមទាំងផ្លូវផ្សេងជាបន្តទៀតសូមបញ្ជាក់ថាការពីពេលថ្មីៗនេះរដ្ឋបាលខេត្តកំពង់ស្ពឺបានចុះអនុសារណៈយោគយល់គ្នាជាមួយក្រុមហ៊ុន Brixton Cambodia មុននឹងឈានទៅអនុវត្តគម្រោងរថយន្តក្រុងសាធារណៈនេះហើយសេវារថយន្តក្រុងនេះនឹងផ្តល់សេវាឥតគិតថ្លៃសម្រាប់សិស្សសាលាជនពិការនិងមនុស្សចាស់ជរាដែលមានអាយុចាប់ពី 60 ឆ្នាំឡើងទៅ VAYO FM ព័ត៌មានឈានមុខ
លោកហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាបានចេញលិខិតសម្រេចតម្រូវឲ្យលោកស្រីសុយសុផាន់ចូលទៅដោះស្រាយបញ្ហាតាមសំណើរបស់ក្រសួងគឺក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណងដែលបានស្នើទៅរដ្ឋាភិបាលដើម្បីកោះហៅលោកស្រីសុយសុផាន់អគ្គនាយកការក្រុមហ៊ុនផានអ៊ីមិចឲ្យចូលទៅដោះស្រាយបញ្ហាទំនាស់ដីធ្លីជាមួយក្រុមប្រជាពលរដ្ឋនិងអាជ្ញាធរពាក់ព័ន្ធធ្វើធារារីការជូនព័ត៌មាននេះជូនលោកអ្នកនាងស្ដាប
ទីក្រុងភ្នំពេញតាមរយៈលិខិតចេញដោយទីស្តីការគណៈរដ្ឋមន្ត្រីនៅថ្ងៃទី2កុម្ភៈនេះដែរក៏បានតម្រូវឲ្យរដ្ឋបាលសូរិយោដីផ្អាកការចុះបញ្ជីឬធ្វើការផ្ទេរដីដែលមិនទាន់ដោះស្រាយរួចដើម្បីជៀសវាងកុំឲ្យមានវិវាទកាន់តែរាលដាលតទៅទៀត ជាមួយគ្នានេះដែរក្រសួងដែនដីនគរូបនីយកម្មនិងសំណង់បានអំពាវនាវឲ្យអាជ្ញាធរនិងប្រជាពលរដ្ឋមានចំនួនចូលទៅដោះស្រាយក៏ប៉ុន្តែក្រសួងមិនបានបញ្ជាក់ពីពេលវេលាឲ្យបានច្បាស់លាស់នៅឡើយទេលោកសៀវភិរមនាយកលេខាធិការដ្ឋាននៃក្រមការងារពិសេសសិទ្ធិលំនៅឋានបានឲ្យដឹងថាសម្រាប់លោកជឿថារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនិងអាចពន្យល់ដំណោះស្រាយជុំវិញករណីវិវាទដីធ្លី រវាងក្រុមហ៊ុនផានអ៊ីម៉ិចជាមួយនឹងប្រជាពលរដ្ឋទាំង565គ្រួសារដែលបានអស់បន្លាយពេលរ៉ាំរ៉ៃមកហើយនោះមន្ត្រីសង្គមស៊ីវិលរូបនេះបានសង្កត់ធ្ងន់ថាប្រសិនបើក្រសួងដែនដីមិនអាចដោះស្រាយបញ្ហានេះបាននោះអាចនឹងប៉ះពាល់ដល់សម្លេងឆ្នោតនៅឃុំសង្កាត់នាពេលបោះឆ្នោតឃុំសង្កាត់នាពេលខាងមុខ គូបញ្ជាក់ដែរថាលោកស្រីសុយសុផាន់ដែលកំពុងហុំព័ទ្ធដោយបណ្ដឹងរាប់រយករណីពីសំណាក់ក្រុមប្រជាពលរដ្ឋមានចំនួនមានដូចជាពលរដ្ឋសហគមន៍បារីកិឡាពលរដ្ឋខេត្តកណ្ដាលនិងពលរដ្ឋខណ្ឌច្បារអំពើជាដើមនោះធ្លាប់ត្រូវបានមន្ត្រីគណៈបក្សសង្គ្រោះជាតិក៏ហៅឲ្យចូលបំភ្លឺនៅសភាជុំវិញបញ្ហាទំនាស់ដីធ្លីម្ដងរួចមកហើយដែរក៏ប៉ុន្តែរហូតមកដល់ពេលនេះគេមិនទាន់ឃើញមានដំណោះស្រាយសមស្របណាមួយ
chom kanda prasat prasat angkor wat dai mien ka rong cham tusna ning prat yok rup phiep pi phnieu tis cho rop muen neak krasung tis cho keu krong ning riep chom ka prakut pracheang rup thot selfie dai yok mate sathirana chon chi neak vi damlai som anjeung sdap kim chan chai rie ka chun podamien ni banthaem ព្រឹត្តិការណ៍ព្រះអាទិត្យរះចំកណ្ដាលប្រាសាទអង្គរវត្តនៅឆ្នាំ 2006កន្លងទៅនេះបានទាក់ទាញការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់ភ្ញៀវទេសចរជាតិនិងអន្តរជាតិជាពិសេសបណ្ដាអ្នកលេងបណ្ដាសង្គម Facebook ដោយមួយចំនួនមិនបានដឹងទេថាបាតុភូតនេះតែងកើតមានជារៀងរាល់ឆ្នាំជាទូទៅបាតុភូតព្រះអាទិត្យរះចំកណ្ដាលប្រាសាទអង្គរវត្តដែលជាអតីតទីក្រុងបុរាណរបស់ខ្មែរ តែងកើតឡើងចំនួន2ដងក្នុងមួយឆ្នាំដោយលើកទី1នៅក្នុងខែមីនានិងលើកទី2នៅក្នុងខែកញ្ញាបើតាមក្រសួងទេសចរបាតុភូតព្រះអាទិត្យរះចំកណ្ដាលប្រាសាទអង្គរវត្តនេះស្ដែងឲ្យឃើញពីអរិយភាពនៃប្រាសាទអង្គរដែលត្រូវបានបំពាក់បរិក្ខារខ្មែរកសាងដោយមានការគិតគូរអំពីស្ថាបត្យកម្មនិងផ្សារភ្ជាប់ជាមួយនឹងធម្មជាតិយ៉ាងច្បាស់លាស់គួរឲ្យស្ញប់ស្ញែងក្នុងព្រឹត្តិការណ៍ដ៏អស្ចារ្យនេះគេសង្កេតឃើញមានភ្ញៀវទេសចររ
ក្រសួងទេសចរណ៍នឹងរៀបចំការប្រកួតប្រជែងថតរូប selfie អង្គរ selfie contest ក្រុមប្រធានបទ selfie អច្ឆរិយៈដោយជ្រើសរើសរូបថតដែលមានការគាំទ្រច្រើនជាងគេ ពីលេខ 1 ដល់លេខ 3 ដើម្បីទទួលបានលិខិតសរសើរពីក្រសួងទេសចរណ៍ជាមួយគ្នានេះ ម្ចាស់ពានទាំង 3 រូប ក៏នឹងទទួលបានប្រាក់រង្វាន់លើកទឹកចិត្តផងដែរ ដោយលេខ 1 ទទួលបានប្រាក់ 1,000,000 រៀល លេខ 2 ទទួលបាន 800,000 រៀល និងលេខ 3 ទទួលបាន 500,000 រៀល សូមជម្រាបថាឆ្នាំ 2017 នេះ បាតុភូតព្រះអាទិត្យរះចំកណ្ដាលប្រាសាទអង្គរវត្ត
ត្រូវបានគេប៉ាន់ស្មានថាអាចនឹងកើតឡើងនៅចន្លោះថ្ងៃទី20ដល់ថ្ងៃទី21ខែមីនាចន្លោះពីម៉ោង5ដល់ម៉ោង7ព្រឹកព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ព័ត៌មានអន្តរជាតិ ដោយមើលឃើញពីទុកលំបាករបស់ក្រុមរ៉ូហីងយ៉ាម៉ាឡេស៊ីបានសម្រេចឲ្យប្រើប្រាស់ផែនការសាកល្បងគឺអនុញ្ញាតឲ្យក្រុមរ៉ូហីងយ៉ានៅម៉ាឡេស៊ីអាចមានសិទ្ធិធ្វើការស្របច្បាប់បានក៏ប៉ុន្តែក៏ត្រូវបំពេញលក្ខខណ្ឌត្រឹមត្រូវដែរពេញផែងរីកាជូនព័ត៌មាននេះបន្ថែមម៉ាឡេស៊ីនឹងចាប់ផ្ដើមគម្រោងសាកល្បងចាប់ពីថ្ងៃទី1មីនាអនុញ្ញាតឲ្យជនភៀសខ្លួនរ៉ូហីងយ៉ាធ្វើការស្របច្បា
លោកសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនលោកសាហិតបាននិយាយថាការផ្ដល់នេះបើកទូលាយសម្រាប់តែជនភៀសខ្លួនដែលមានបានផ្ដល់ឲ្យដោយអង្គការសហប្រជាជាតិប៉ុណ្ណោះហើយពួកគេបានទទួលការពិនិត្យសុខភាពនិងសន្តិសុខអ្នកដែលបំពេញគ្រប់លក្ខខណ្ឌនឹងត្រូវបានជ្រើសរើសឲ្យបម្រើការនៅក្នុងក្រុមហ៊ុនឧស្សាហកម្មនិងកសិកម្មលោកឧបនាយករដ្ឋមន្ត្រីបានបញ្ជាក់បន្ថែមថាពួកគេអាចមានលទ្ធភាពបង្កើនជំនាញនិងប្រាក់ចំណូល ដើម្បីធ្វើឲ្យជីវិតរស់នៅកាន់តែប្រសើរមុនពេលផ្លាស់ប្ដូរទៅប្រទេសទី3គម្រោងសារបងនីតិសាស្ត្រអាចជួយដោះស្រាយបញ្ហាជួញដូរមនុស្សនិងបង្ការការកេងប្រវ័ញ្ចក្រុមរ៉ូហីញ៉ាដោយបង្ខំឲ្យធ្វើការក្រោមហេតុផលថាជាកម្មករខុសច្បាប់នៅម៉ាឡេស៊ីយ៉ាងណាមិញក្រុមការសារបងមិនទាន់ដំណើរការដោយរលូនទេព្រោះថាក្រុមរ៉ូហីញ៉ាមិនអាចកភាពទាំងស្រុងឡើយមានប្រមាណតែជាង100នាក់ប៉ុណ្ណោះចាប់អារម្មណ៍លើកម្មវិធីផ
ចង់ធ្វើអាជីវកម្មដែលខ្លួនឯងទោះជាខ្នាតតូចក្តីឲ្យតែនៅក្នុងសហគមន៍របស់ខ្លួនមិនចង់ធ្វើការនៅកន្លែងផ្សេងទេសូមបញ្ជាក់ថាគិតត្រឹមថ្ងៃទី 31ប្រទេសនៅក្នុងនោះមានចិត្តការសភារ័យមកពីប្រទេសមីយ៉ាន់ម៉ានេះបើតាមការបញ្ជាក់ពីក្រុមអង្គការតាមដានសិទ្ធិជនចំណាក់ស្រុកនេះជាអំពីព្រឹត្តិការណ៍នៅក្នុងប្រទេសកូរ៉េខាងត្បូងវិញម្ដងដែលជួបពាក់ព័ន្ធជាមួយនឹងអាមេរិកកូរ៉េខាងត្បូងនិងអាមេរិកកាលពីថ្ងៃទី2ខែកុម្ភៈបានឯកភាពជំរុញផែនការដាក់ពង្រាយប្រព័ន្ធការពារមីស៊ីលអាមេរិកនៅកូរ៉េខាងត្បូងឲ្យដំណើរការនៅក្នុងពេលឆាប់ៗនេះបើតាមការបញ្
ួងការពារជាតិអាមេរិកលោកเจมส์ Matti បានបញ្ជាក់ជាមួយគ្នាជាថ្មីថាសម្ព័ន្ធមិត្តទាំងពីរនឹងដំណើរការដំឡើងប្រព័ន្ធការពារមីស៊ីលអាមេរិកនៅកូរ៉េខាងត្បូងក្នុងឆ្នាំនេះតាមផែនការគ្រោងទុកចេញពីកូរ៉េខាងត្បូងងាកមកនិយាយអំពីរុស្ស៊ីវិញម្ដងរុស្ស៊ីកំពុងអនុវត្តយុទ្ធនាការនិរន្តរភាពនៃការវាយប្រហារតាមប្រព័ន្ធអ៊ីនធឺណិតដែលផ្ដោតសំខាន់លើលទ្ធិប្រជាធិបតេយ្យនិងរិះគន់ហេដ្ឋារចនាសម្ព័ន្ធនៅប្រទេសលោកខាងលិចនេះបើតាមការលើកឡើងរបស់លោករដ្ឋមន្ត្រីក្រសួងការពារជាតិអង់គ្លេសពេញផេងរាយការណ៍ជូនព័ត៌មាននេះជូនលោកអ្នកនាងស្ដាប់ទីក្រុងមូស្គូកំពុងដាក់ពង្រាយអាវុធសម្ងាត់ដោយមិនផ្ដល់ដំណឹងមុនដើម្បីពង្រីកអធិបតេយ្យរបស់ខ្លួននិងធ្វើឲ្យរដ្ឋាភិបាលប្រទេសលោកខាងលិចអស្ថិរភាពធ្វើឲ្យ NATO ទន់ខ្សោយនេះគឺជាការបញ្ជាក់បន្ថែមរបស់លោក Michael Fallon លោកបានបន្តថាប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានជ្រើសយកផ្លូវធ្វើឲ្យខ្លួនឯងក្លាយជាគូប្រជែងរបស់លោកខាងលិចដូច្នេះប្រទេសជាសម្ព័ន្ធមិត្តត្រូវពង្រឹងសមត្ថភាពការពារផ្នែកប្រព័ន្ធអ៊ីនធឺណិតការថ្លែងរបស់លោករដ្ឋមន្ត្រីការពារជាតិអង់គ្លេសធ្វើឡើងនៅសាកលវិទ្យាល័យ ST Andrews តែប្រហែលមកប៉ុណ្ណោះមុននាយករដ្ឋមន្ត្រីអង់គ្លេសលោកស្រី Theresa May ប្រើប្រាស់កិច្ចប្រជុំក្នុងប្រទេសម៉ាល់តាដាក់សម្ពាធសហភាពអឺរ៉ុបជាសមាជិក NATO ឲ្យបង្កើនការចំណាយលើវិស័យការពារជាតិពាក់ព័ន្ធទៅនឹងការវាយប្រហារតាមប្រព័ន្ធអ៊ីនធឺណិតបើតាមរបាយការណ៍សមាជិកសភាអង់គ្លេសបានព្រមានថាភាពខ្វះខាតជំនាញបច្ចេកទេសភាពច្របូកច្របល់គ្មានសណ្ដាប់ធ្នាប់នឹងការធ្វើឲ្យបែកធ្លាយទៅនៅនៃផ្ទាល់ខ្លួនកំពុងបំផ្លាញទំនុកចិត្តនិងសមត្ថភាពរបស់រដ្ឋាភិបាលអង់គ្លេសការពីហេដ្ឋារចនាសម្ព័ន្ធនិងសេដ្ឋកិច្ចពីការវាយប្រហារតាមប្រព័ន្ធអ៊ីនធឺណិតលោក Michael Fallon បានសង្កត់ធ្ងន់ថា NATO ចាំបាច់ត្រូវធ្វើរឿងជាច្រើនទៀតដោះស្រាយកំហុសជាក់ស្ដែងមុនពេលត្រូវផ្សព្វផ្សាយដោយវិមានក្រុមឡាំងរបស់រុស្ស៊ី
ដែលមានប្រសិទ្ធភាពនៅក្នុងវិស័យអ៊ីនធឺណិតទាំងនៅដែនអាកាសដែនដីនិងដែនសមុទ្រហើយនេះស្រត្រូវច្បាស់ជាដឹងពីអ្វីដែលពួកគេត្រូវចំណាយប្រសិនបើចង់ប្រើការវាយប្រហារតាមអ៊ីនធឺណិតធ្វើជាអាវុធ ខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដ មិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗឬបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវត្តឈូវីយ៉ូអេហ្វអឹមជាដៃគូផ្ដល់ព័ត៌មានកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ 0965 និងនេតិមរតកវប្បធម៌រៀបចំជូននៅជិនសុចិតាស្ដីពីខ្សែឌីវឧបករណ៍ភ្លេងបុរាណខ្មែរដែលចិត្តបាត់បង់បើខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបើខ្ញុំយល់ខ្ញុំពន្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VAYO FM លោកសេនីងកញ្ញាការបោះឆ្នោតឃុំក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4នឹងធ្វើឡើងនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017ស្របជាមួយគ្នានេះគឺមានគណៈបកនយោបាយភាគច្រើនកំពុងតែសម្រុករៀបចំបេក្ខជនមេឃុំរបស់ខ្លួនដើម្បីត្រៀមឈរឈ្មោះក្នុងការបោះឆ្នោតឃុំសង្កាត់គណៈបកប្រជាជនកម្ពុជាបានបញ្ជាក់ថាខ្លួននឹងត្រួតពិនិត្យបញ្ជីរាយនាមបេក្ខជនមេឃុំដើម្បីធ្វើការកែសម្រួលខណៈដែលគណៈបកសង្គ្រោះជាតិរៀបចំបេក្ខជ
ដែលមានការរងចាំទស្សនានិងផ្ដិតយកខ្លួនដែរគុណសម្បូររាយការណ៍ជូនព័ត៌មាននេះជូនលោកអ្នកនេះស្ដាប់ លោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានថ្លែងប្រាប់វិទ្យុបយោធាគណៈបកប្រជាជនកម្ពុជាបានបញ្ចប់សមាជជ្រើសរើសបេក្ខជនឈរឈ្មោះជាមេឃុំហើយការពីចុងខែមករាឆ្នាំ2017នេះហើយនៅខែកុម្ភៈនេះគណៈបកប្រជាជននឹងធ្វើការពិនិត្យបញ្ជីរីនាមបេក្ខជនមេឃុំដើម្បីធ្វើការកែសម្រួលនិងបញ្ជូនទៅកាន់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនៅថ្ងៃទី3ខែមីនា លោកសុកអេសានបញ្ជាក់ថាគណៈបកប្រជាជនកម្ពុជានិងដាក់បេក្ខជនមេឃុំនៅទូទាំងប្រទេសកម្ពុជាចំពោះបេក្ខជនត្រូវបានឈរឈ្មោះជាមេឃុំគឺកើតចេញពីការបោះឆ្នោតពីមន្ត្រីថ្នាក់មូលដ្ឋានផ្ទាល់ហើយបេក្ខជនមេឃុំជាស្ត្រីនយោបាយជនជានយោបាយអធិភាពរបស់គណៈបកលោក ខ្ញុំបានណែនាំនៅទូទាំងប្រទេសមកព័ន្ធ600សង្កាត់នឹងធ្វើសន្និបាតស្មារតីកម្មាធិការបកមូលដ្ឋានតាមឃុំសង្កាត់រៀងខ្លួនហើយបញ្ចប់នៅទូទាំងប្រទេសនៅក្នុងរយៈពេល3ខែ4យើងរៀបចំក្នុងឯកសារផ្សេងៗដើម្បីដាក់ជូនទៅគរចុះបននៅថ្ងៃ3ខែ3ថ្ងៃ2ខែ3ឲ្យទាន់សភាពការងារធ្វើគេបើក3ថ្ងៃយើងដាក់ថ្ងៃទី1 លោកយឹមសវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានបញ្ជាក់ថាគណៈបកលោកបានរៀបចំបេក្ខជនមេឃុំរបស់ខ្លួនបានប្រមាណ 95% ហើយរហូតមកដល់ពេលនេះបច្ចុប្បន្នគណៈបកលោកកំពុងតែរៀបចំឲ្យចប់មុនថ្ងៃចុះបញ្ជីបេក្ខជនមេឃុំមកដល់បេក្ខជនមេឃុំជាស្ត្រីនិងជាយុវជនជានយោបាយអធិភាពរបស់គណៈបកហើយលោកលើកទឹកចិត្តឲ្យពួកគេឈរឈ្មោះគណៈបកនិងប្រឹងប្រែងដាក់ពួកគេនៅក្នុងលេខរៀងខ្ពស់កន្លែងណាដែលមានយុវជនឈរឈ្មោះ មានសត្រីចូលឈ្មោះគឺយើងប្រឹងប្រែងឲ្យគាត់បានចូលលេខលំដាប់ថ្នាក់លើដើម្បីឲ្យគាត់បានជាប់ជាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ក្នុងករណីដែលមានអ្នកសាស្ត្រាចារ្យសម្បត្តិហាក់ហើយគ្នាយើងបានលើកទឹកចិត្តឲ្យសមាជិកក្រុមប្រឹក្សាឃុំទាំងអស់នៅតាមបណ្ដាឃុំសង្កាត់ហ្នឹងគឺថាគាត់ត្រូវគិតគូរមើលអតិភិបយុវជនអ្នកដែលមានសមត្ថភាពជាស្ត្រីឬអីហ្នឹងបាទ
លោកញឹកមុនឆៃប្រធានគណៈបកផ្នែករូបរួមជាតិបានបញ្ជាក់ថាគណៈបកផ្នែករូបរួមជាតិនឹងដាក់បេក្ខជនមេឃុំនៅទូទាំងប្រទេសកម្ពុជាហើយសប្តាហ៍ថ្ងៃមេឃុំគណៈបកលោកកំពុងតែដំណើរការមួយចំនួនហើយកាលពីដើមខែមករាកន្លងទៅនេះលោកថានៅថ្ងៃទី4ខែកុម្ភៈគណៈបកលោកនឹងបុកសរុបបេក្ខជនមេឃុំនៅទូទាំងប្រទេសដើម្បីធ្វើការកែសម្រួលនិងបញ្ជូនទៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោត លោកបានបន្ថែមទៀតថាបេក្ខជនមេឃុំរបស់គណៈបកលោកនឹងបញ្ជូនទៅកោជបនៅថ្ងៃទី3ខែមីនាតាមការកំណត់របស់កោជបលោកយ៉ងសង្គមាមន្ត្រីជាន់ខ្ពស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានបានដឹងថាមរដ្ឋមន្ត្រីពេលនេះគណៈបកលោកបានរៀបចំបេក្ខជនមេឃុំបានដល់ពីរនាក់ហើយតាមគម្រោងគណៈបកលោកនឹងដាក់ជើងមកភ័យឃុំដើម្បីធ្វើការប្រកួតប្រជែងប៉ុន្តែបច្ចុប្បន្នគណៈបកលោកកំពុងតែខ្វែងដៃខ្វែងជើងធ្វើរឿងនេះ ពីព្រោះចង់បានមេឃុំណាដែលកើតចេញពីប្រជាប្រដ្ឋផ្ទាល់តាមមូលដ្ឋានតាមបែបប្រជាធិបតេយ្យថ្នាក់មូលដ្ឋានតែក្នុងនោះវាត្រូវការទីមួយឲ្យមានអ្នកជាជនឯកគាត់ជារដ្ឋឯកជនឈ្មោះហ្នឹងគាត់យល់ច្បាស់ហើយគាត់មានទឹកចិត្តមានឆន្ទៈពិតប្រាកដចង់ចូលរួមដឹកនាំគុំឃុំរបស់គាត់ចឹងហើយទីទីគាត់ចូលប្រមូលបាទចុះឲ្យពិតប្រាកដឲ្យបានគាត់នេះទៅតាមខាងភាពចាត់ចែងរបស់គុំឃុំគាត់ជាថាទៅតាមអនុញ្ញាត
ជាសមាជិកអង្គការសមាជិកមកចូលរួមបោះឆ្នោតចូលទៅដាក់សម្រាប់ទៅលើគោលនយោបាយជ្រើសរើសបេក្ខជននៅដែលគាត់បានពេញចិត្តនឹងគេទុកចិត្តនឹងគេឲ្យចូលរៀនពីមួយពីអញ្ចឹងយ៉ាងនេះទីនោះវារៀងស៊ីពេលតិចក៏ប៉ុន្តែយើងទុកចិត្តថាធ្វើបានតិចប៉ុន្តែឲ្យវាច្បាស់លាស់ហើយឲ្យវាដើរតាមស្តង់ដារជាតិទៅទៅក្នុងបទប្រកាសលោកស៊ុនសេរីថាប្រធានគណៈបកអំណាចខ្មែរបានដឹងថាគណៈបកអំណាចខ្មែរមិនទាន់បូកសរុបតួលេខ ในการเรียบจอมไปกระจุนโชชมุจิมีคุมในลายเตโรมาดอเป้ปัจจุบันนี้ปนไตลูกบ้านบัญชีท่าแค่จำนวนประมุ่ยในคณะปะโลกจัดตกท่าจีแคดอาติเพียบให้ในทั้งไงตีมาเผยแค่กล่อมแผ่นนี้คณะปะอำนาจขมายโลกหนึ่งบกสรอบจำนวนพลกาดำใบบรรจุนตะกันโกโจบอเมคณะปะอำนาจขมายรุกนี้บ้านบังหันเพียบจื้อเจียท่าคณะปะอำนาจขมายมีจุดสั้น น้องกาประกวดไปแจ้งดำไปดันดามยกกรมประชาคมสังกัดคมนายยืนดักเป็นประกวดไปแจ้งนี่คือสำคัญยืนกำลังตามกูการคือใส่ปอดยืนมวยคือท่ายืนโจประกวดคือยืนเดินตุ้มในท่ายืนมันโจประกวดจะลิโซเองคือตื่นได้ปอดยืนอย่างเขาหน้าก็ยืนประโยกรมประสายบานของคมนั่นแหละว่าจนที่ยืนมันบานในคมหรือกับมันบานจุดตุ้มรองที่มวยดีปีก็ยืนยก ติดบ่งพอดติดบ่งพอดก็ยังอยากกรมกายบ้านไหนนี่คือจะคู่ได้กว่าเยอะสำหรับคณะปะอำนาจขมายบัดจำนายลูกไปทราบจีประเทศคณะปะยุบจุนกัมพูชีวิ่งลูกอาอังท่าเราหมดเอาไปปัจจุบันนี้คณะปะบันเรียบจอมไปกันจนเมฆคุ้มระบอกล้วนบานจำนวนสายสับประบายขมหายเพียร์ช้างคือการมีนขนมแคทบงขมได้จีจำนายโกได้ระบอกคณะปะโลก ลูกท้าตามกลุ่มโรงคณะปะอยู่บนจนกัมพูชีหนึ่งดะหกสบูนคุมหนึ่งขนมแคตบงคุมจุ่มปัวกาจะเรือไปกระจนเมฆคุมคือไปกระจนจะดะเปี่ยมหมอกันคณะปะหายคณะปะหนึ่งเมื่อปีสมัติเพียบระบอบปุ๋ยเก๋พร้อมจันทเวบบอดสัมเพียบผ่องได้ตามปัจจัยยืนปัจจุบันยืนคือกระจายยืนจุ่มมุมคณีจีสมุหะเพียบยังในท่ามีคณะเปี่ยหายยังวิจัยไล่ดาวกรมการเงินประกาศใช้เป็นสก ลงการเรื่องมีคมยังยืนเอาตัวปฏิบัติยืนเรียกคณะอินเทอร์วิวสมเพียรก็คุณเป็นเชนชาร์ลีนเขาการคิดเรื่องปัญหาแทนเราไหมสมจมเรียบท้าจับปิดทั้งไงตีใบระหดทั้งไงตีพรำคายมีน้าชั้นนำปีปอนด์ดับปรำปีขมุกนี้คณะกรรมการจีเรียบจำกล้าบอชนอตนั่งต่อตัวเปี่ยสมจ่อบัญชีไปกระจุนในคณะปัญญูใบโชชมัวบอชนอต จุ่มปัวกาบอชนอตกรมประชาคมสังกัดอนาติบุญนั่งทุนล่างในทั้งไงตีบุญขายมีทุนน้าชั้นนำปีปอนด์ดับปรำปีข้างหมกนี้มิติปัจจุบันมาเทียบสังคม เนื้อไงนี้สัปดาห์มุ่งคือคณะปะนโยบายทำไมปีเนื้อขนมนึกคือมีคณะปะมหาสามัคคีขมายระบอบลุงยายวันท้อนนึงคณะปะอยู่ปัจจุบันกัมพูชีระบอบลุงไปสระฟันโปร่งเปลี่ยนจองสมปนเพียบจมูกนี้ขนมจมขนมบ่มน้องบังการประเจี๊ยบประยเพียบสำหรับกาบอชนอตกรมประชาคมสังกัดชั้นนำปีปอนด์ดอกปรำปีขังหมกก็ปัตย์มันดอลมวยสัปดาห์พองคณะปะแตงปีบานสำหรับใจเพลิดเพลินวิ่งตามมีมูลเหตุอะไรคะเติบเฟื่อไอคณะปะนโยบายแตงปีเชิญดอลเพลิดใบบะขณีดูชนะ สมศักดิ์เกษมเพียรเรียงเอื้อนเพร่าชิมวยหนึ่งประเทศคณะปะแตงปีด้วยต่อเติม จุ่มเรียบสู้ลงยายมันทอนมัน
បាទលោកវ៉ាន់ថនអាចជួយបញ្ជាក់ពីមូលហេតុសំខាន់សំខាន់អ្វីខ្លះទៅគណៈបកលោកមិនអាចនៅរួមរស់ជាមួយគណៈបកយុវជនកម្ពុជារបស់លោកពេជ្រស្រស់បានបាទអរគុណចំពោះសំណួរនេះជាការពិតយើងមូលហេតុទី1គឺថាគាត់បានយើងនៅក្នុងកិច្ចព្រមព្រៀងយើងចុះហត្ថលេខាអញ្ចឹងប៉ុន្តែគឺគាត់ប្រាប់យើងមកវិញថាមិនបាច់ចុះទៅតំបន់ដែលយើងតែគាត់រៀបចំហើយទេដូចជានៅត្បូងឃ្មុំគាត់សម្រេចចិត្តយកត្បូងឃ្មុំមួយជាការចាប់ផ្ដើមនៅក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ហ្នឹងគឺរៀបនៅទីនោះអញ្ចឹងគាត់ក៏ប្រាប់ថាមិនបាច់ខ្ញុំហ្នឹងទៅបង្ហាញមុខនៅខែតែគាត់រៀបចំហើយនោះទេកុំឲ្យមានការយល់ច្រឡំអីពីសមាជិកនៅទីនោះខ្ញុំក៏ស្ងល់ខ្ញុំថាហេតុអីបានអញ្ចឹងលើយើងហើយប៉ុន្តែដល់ពេលខែតដែលខាងខ្ញុំគណៈបកមហាសាមគ្គីជាតិខ្មែរមានរៀបចំនៅ3ខែតក្រុងហ្នឹងគឺកតាកំពុងស្ទើកដាលហ្នឹងគឺគាត់ថាគាត់ចង់ចុះទៅគាត់ចុះទៅជាមួយដើម្បីជួយពង្រឹងអញ្ចឹងខ្ញុំមើលឃើញថាហ្នឹងវាមិន logic ទេមិនត្រឹមត្រូវទេហ្នឹងគឺចំណុចទី1ដែលមានការនៃផ្ទុយខុសពីកិច្ចព្រមព្រៀងទី2ហ្នឹងគឺថាយើងបានទទួលតាមួយដែលអាចជួយគឺគួរជាការទុកចិត្តបានអ្នកដែលខ្ញុំធ្លាប់ស្និទ្ធនឹងការជួបគ្នាជាមួយនឹងខ្ញុំហ្នឹងគឺនៅក្នុងគណៈបកនៃកម្មាអញ្ចឹងប្រាប់ថាគាត់គឺជាអ្នកឲ្យការរៀបចំលោកពេជ្រសោះអីហ្នឹងយើងក៏ធ្លាប់មានបទពិសោធន៍ដែរនៅកញ្ញាធីសវណ្ណថាហ្នឹងក្រុមយុវជនហ្នឹងហើយនឹងផៅសវណ្ណរិទ្ធហ្នឹងគឺមានជំរួលហ្នឹងគាត់ក្រុមរបស់គាត់ហ្នឹងគឺថានាំគ្នាទៅធ្វើបាតកម្មប្រឆាំងទល់នឹងលោកកឹមសុខាគណៈបកនៃសង្គ្រោះជាតិអីអីហ្នឹងហើយយើងប្រាប់ថាអត់មានទេបាក់យើងអត់មានបាក់នយោបាយតស៊ូមតិនយោបាយគឺអត់មានទៅធ្វើបាតកម្មប្រឆាំងទល់នឹងបាក់ដតីណាផ្សេងទៀតទេវាគឺវាខុសទៅទៅប្រឈប់ជាបន្តអញ្ចឹងយើងក៏សម្រាប់ចិត្តនៅលើញបណ្ដាញពួកក្រុមគាត់ហ្នឹងចេញមកតាទៅហើយបាទហ្នឹងហើយហ្នឹងគឺជាមូលហេតុទី2ហ្នឹងដែលសំខាន់ក្រុមមកហើយនឹងបទពិសោធន៍ដែលយើងបានឆ្លងកាត់ពីមុនមកបាទបាទដោយសារតែរឿងវាថ្មីថ្មីដែរទៅតែបាន6ថ្ងៃបើគិតទៅតាំងពីថ្ងៃទី27មកបាទអញ្ចឹងទេក្រោយការបែកបាក់រវាងគណៈបកទាំងពីរនេះក៏មានសាធារណមតិខ្លះក៏រិះគន់ថាពេលរួបរួមគ្នានឹងគណៈបកបានអះអាងថាគឺគ្មានអ្វីត្រូវបែកបាក់ដល់ពេលដែលបែកបាក់នឹងថាមកពីគណៈបកមិនត្រូវគ្នាអញ្ចឹងទេដំបូងឡើយគឺគណៈបកមិនបានសិក្សាពីគ្នាច្បាស់លាស់ទេទើបឈានដល់ការបែកបាក់នេះមែនមិនសិក្សាពីច្បាស់លាស់ទេគឺគេថាយើងស្គាល់គាត់ពីពួកព្រៀងលក្ខណ្ឌិកៈឲ្យគណៈបកយុវជននឹងហើយនឹងគោលនយោបាយអីគឺថាតែខ្ញុំធ្វើឲ្យគាត់កាលពីគាត់ចាប់ដើមចេញពីសំបុកឃុំមកដែរហើយគាត់បង្កើតគណៈតាណាបាទប៉ុន្តែបាទប៉ុន្តែស្អីដែលយើងអត់បានច្បាស់នោះគឺថាអាចកំបាំងនៅក្នុងម្នាក់នៃអ្នកនយោបាយវ័យក្មេងនោះជាមួយនឹងក្រុមរបស់គាត់ដែលមានការពាក់ព័ន្ធគ្នាពីមុនមកយើងក៏មិនដឹងហើយនឹងយើងក៏ឃើញថាគាត់មានថាវិការមួយគាត់ថាបានមកពីការរស់ស៊ីរបស់គាត់ការលះបង់ទ្រព្យសម្បត្តិរបស់គាត់ប៉ុន្តែយើងចេះតែសង្ស័យដែរបាទខ្ញុំសូមមួយសំណួរចុងក្រោយលោកមន្តមែនតើទៅឃើញថាគណៈបកមហាសាមគ្គីជាតិខ្មែរគឺមិនទាន់មានសុពលភាពសម្រាប់ការប្រកួតប្រជែងក្នុងការបោះឆ្នោតខាងមុខទេហើយការរួបរួមគណៈបករបស់លោកកន្លងមកជាមួយគណៈបកយុវជនកម្ពុជានឹងក៏ដើម្បីអាចឈរឈ្មោះបោះឆ្នោតខាងមុខដែរចឹងទេនៅពេលដែលបែកបាក់គ្នាទៅវិញទៅតើវាអាចប៉ះពាល់ទៅដល់គណៈបកលោកដែរទេឬក៏គណៈបកលោកអាចនឹងបន្តធ្វើអ្វីទៀតដែលអាចចូលរួមបោះឆ្នោតខាងមុខបានឬក៏អាចចូលគណៈបកថ្មីផ្សេងទៀតដើម្បីចងសម្ព័ន្ធបាទអរគុណចំពោះសំណួរដ៏មានសារៈសំខាន់នេះចំណុចនេះខ្ញុំមានផែនការជាមួយនឹងគណៈដឹកនាំរបស់យើងបានធ្វើក្រីសម្រាប់ចិត្តភ្លាមយើងបានប្រជុំហើយយើងលើកយកស្ថានភាពបច្ចុប្បន្នភាពមកជាក់ស្ដែងយើងថាទី1ជំរឿរបស់យើងទី1គឺត្រូវបង្លបឿនប្រពលភាពនេះដោយខ្លួនឯងដោយដាក់ឲ្យទៅមហាផ្ទៃឲ្យបានគ្រប់លក្ខខណ្ឌនៃទីគណៈបកនយោបាយហ្នឹងឲ្យទៅមហាផ្ទៃហ្នឹងគឺយើងធ្វើអាហ្នឹងឲ្យ
bàn lươn phải tỷ tí dương nâng đất mơ chùm rơ nông ca chứ vô cả nạ tạ ná đài khu chứ tí cục chất môi chứ nẹ cả nạ tạ chứ thật bà tay để dương ai cục chất khoang nền tên nơi khu nông mất khả nơi khu nông nè xâm cung chỉ vô đài tranh màu thư ca nghe cả nạ tạ để ai cục chất nghiệp bàn nông tư thà ai nâng thư ca bị trả nạ tới rồi chùm rơ đài dương ai nâng bàn nâng chạp vô thư chứ ca rụp rụm nghiệp nắng cứ chia chấm nói chia chấm rất tỉ cả vì nó dương phần to chia được phép này vô bài đòi mặc trang nâng phép tâm trời quá dương lắm bà mà khi chúng con chia ra lộ nhà mình thọ là bạn chấm lại phép bắt đầu phép đào vật sự vô bà con bạn bà xong ở con cha bà mà chấm lại lộ chấm lại phép bạn bạn xâm nhập lộ bị sợ đại chi bờ thiên cái nào bà dùng bút chân cầm bút chì vĩnh đôi chân vây đến lộ nhà mình thọ bạn anh phàm vật sự vô hỏi bà cứ cả bạch bà khi này bà đam chân pi cái nào bà mà hạ sa mà kỳ chích khmer đào y cái บ้านเราเคยทำเมียนจำนวนเยอะมาจนนู้นได้ปีบ้านของการจับจอมกระดาษบ้านในมูลฐานหนึ่งก็เคยทำลูกไปสร้างหนึ่งมันเมียนเพียบสมัครตรองรวมแต่งบัตรไปสาวจำนวนกรอมอยู่บนจำนวนจำนวนสำหรับลูกไปสร้างยุลอย่างโดยได้จุ่มปูมูลฐานตรงนี้บ้านก็จะเย็บบ้านเย็บไม้นั่งตาบนเด็กตัวขมายเมียนอุดรังก็เตะตรงเตยได้ตาเลียปอกีเลียปอไอ้จังบ้านเมียนเต้นได้ยืมมือสักอยู่บนจ้องไงที่มาไปอินเปิลถึงเงี้ยไปเปลี่ยนเปลี่ยน ហើយញ៉ៃមកໄປបំបីទៅពំពួនតាមទឹកចង់ឲ្យតែអាចិតហើយចង់ឆែកបនចិនបនចូលតាមចិនទៀតហើយយើងទាំងពីរអត់មានធ្វើការជាមួយគ្នាផងទេតែឲ្យខ្ញុំអត់គ្នាកន្លែងណាឲ្យមិនស្មោះត្រង់នេះកន្លែងណាទី1ទី2ក្រុមទាំងពីរអត់មានទៅជុំវិញ្ញាណលើលក្ខខណ្ឌឬក៏កិច្ចព្រមព្រៀងដើម្បីឲ្យទទួលស្គាល់ជាផ្លូវការចំពោះមុខតទៅគ្នានៅឡើយទេអ្វីដែលសំខាន់ខ្ញុំចង់លើកឡើងនោះយើងអត់ស្មានបោះឆ្នោតចាត់តាំងនាយឲ្យធ
liêng mới chứ mà nơi ai ai tiếp được vô càng nghe tập quân mất đi tập khan chi ở càng nghe nơi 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 tụi giáo rồi chứ nói luật ngày một thon được lại bài nick trong ao tầm lại phần đất ấy thì vô phần đất mùi rúp bài chi dễ khâu cà tuyệt hơi chọn không phong sàng hơi trong tiền chi ai phải chơi nhà vậy lại còn tăng tay còn tha mình toàn phải chơi tam vật chơi cả bạch bạn chiến pháo chi chi tầm nước cho phong trong tiền sông trong ao chỉ bao có tha bong và sân chỉ dương mà chặt nhiệt hơi chặt bị bám tí đi hơi bong này tại phòng tay bạch mới ngụm thời gian một giờ cả thế chân cũng ao chỉ bao dương cua để chạy chơi nhất ra sân đi viên luôn hơi đọc về con vật cá không xa phô mét tới chỉ còn để chạy trên đường mình trong miền xa sầm lên dây trong khi là dạ về bài chỉ sai sầm gì trong được một ho ở xa thì là nặng xuống bắt nơi xa thì đi mới có thì trong lại từ bình bình trong nơi những khi mà trong to đứng phơi bắt thì mới có được con tha quay đại quốc dễ sầm ở miền xa tôi tới hỏi tình đó thì mới tập tình đó hỏi anh nào cũng tới bắt quốc không miền tập quân là thiết và xin chỉ bắt là kia chạy thăm mấy nè bắt quốc thời kia đồng lý cháu này tôi sẽ trong một trong to thì mới một nước đặc nhiên đồng lại tại nơi thế phải bạn lúc bây giờ mới chưa đã đòi xa tại cái lòng tới cái lòng bây giờ cái nào bạn rụp rụp khi chưa cái nào bạn thêm mũi cà pít ngay tìm một phải một phần mặt ra nâng lô cổ bàn lực lang thang cứ cả rụp rụp thế này cái nào bài địa chỉ cùng rùa đó bị chia bớt cái đó chia bị sai nó cứ cái nào bạn thông thông thằng pi tại mà đòn đập bê tại cái nào bạn thằng pi bài bạn kia không được giải bài đó lấy lô cái thao vì ai những miền xa thiên nam mà tệ khi sao chậm ọ vấn nhà được tế được coi chừng nào đấy bạn khi mà bỏ rắm đứng ngay thì tôi bị dương phơi cùng rùa tăng bị ba mươi mà lên cùng rùa ti mui cứ dương ban trầm tiền kia châu rụp rụp này đau mà chết tháo ấy hot miền việt nam bạn lẹ ไอ้เจ้าคอนรูปรวมกับกรมคณะปะยุ่งจึงทำมือเชียบปลาสปุลเกี่ยวกับคณะปะยุ่งจึงอันนั้นคุณคุยกลุ่มรู้มูลเทียบในเพื่อได้ยินจากเจ้ามันเติร์กเนี้ยคือยังตาเจ้าดาวจันเตยไปที่ยอดชมอะไรลูกที่เนี้ยปลาปอมเนี้ยเคยช่วงจะใส่ไอ้ในขนมเตยชมอ่ะสปุลลูกใหญ่เหมือนตอนตัวเจ้าจะได้จะหายช่วงก่อนจะใส่ช่วงก่อนไอ้ช่วงก่อนเอาช่วงมันถึงเรียกคนที่ถักบ้องยื่นใบบะเนี้ยดาวจันเตยไปที่นะกลุ่มเอาเจ้าตานามูสปุลเกี่ยวช่วงคณะป
ោយសន្តិវិធីហើយការបែកបាក់នេះការធ្វើលឿននេះគឺរឿងល្អបំផុតពីព្រោះសាធារណជនដឹងហើយថាការបែកបាក់មិនបោះមកអាទិភាពនេះគឺអត់មានការងារអីត្រូវឈ្លោះគ្នារឿងតម្លៃឬក៏រឿងលុយឬក៏រឿងអីគឺការមិនចុះសម្រុងគ្នាមានន័យថាខ្វែងគំនិតគ្នាបន្តិចតួចខ្ញុំក៏បញ្ចប់ទៅកុំឲ្យវាមានកវ៉ៅអីរីកចុះដើរទៅខាងមុខទៀតកុំឲ្យវាជួនដល់ជំនឿចិត្តអសតតៈយើងក៏មិនទាន់មានអ្នកគ្រប់គ្រងរាប់ម៉ឺនអ្នកដែរអញ្ចឹង
ខ្ញុំចង់មានន័យថាការបាយបាក់គ្នាក៏ជាគំរូការរួមរស់គ្នាក៏ជាគំរូដល់អ្នកនយោបាយខ្ញុំបាយបាក់ជាមួយលោកញ៉ែមិនផងខ្ញុំអត់មានបានជឿញ៉ែមិនផងសុំអីតែមួយពាក្យហើយគាត់ស្គាល់បានហើយជឿញ៉ែមិនផងជាអ្នកណាដែរប៉ុន្តែថាខ្ញុំប៉ុន្តែគឺឆ្លើយតបគាត់ចោលខ្ញុំទេប៉ុន្តែអ្វីដែលខ្ញុំថាជាគំរូនោះគឺបាយបាក់ជាក្នុងពេលខ្លីប៉ុន្តែក្នុងន័យយើងរាប់រកគេធម្មតាបើមិនជាគាត់រាប់រកក៏រាប់រកទៅបើគាត់មិនរាប់រកអានឹងរឿងរបស់គាត់អ្វីដែលខ្ញុំចំណោទសំខាន់បំផុតបាយបាក់នេះគឺធ្វើឡើងដោយស្ម័គ្រចិត្តហើយព្រមទាំងទាំងសងខាងគ្មានពីណាបង្ខំពីណាហើយគ្មានទោះរឿងអ្វីទេព្រោះតែថាយើងមិនពីចង្វាក់គ្នាពីខាងដើមហើយគឺយើងតែចេញគ្នាហើយណាមួយយើងអត់បានធ្វើការជាមួយគ្នាអានឹងគឺវារឿងសុទ្ធតែល្អទៀតបាទបាទសមួយចុងក្រោយលោកពេជ្រស្រស់មិនមែនតែទៅបទពិសោធន៍អ្វីដែលលោកទទួលបានពីការបែកបាក់គ្នានេះបាទបទពិសោធន៍ដែលខ្ញុំទទួលការបែកបាក់នេះទីមួយគឺពង្រឹងសមត្ថភាពរបស់ខ្ញុំរឹតតែខ្លាំងចំណុចខ្លាំងថាខ្ញុំចេះមើលឃើញរូបភាពរបស់មនុស្សខ្ញុំចេះមើលឃើញគុណតម្លៃរបស់មនុស្សដោយពិតប្រាកដពីមុនមកខ្ញុំមិនអោយបណ្ឌិតញ៉ែមកថនតែសបកក្រៅទេខ្ញុំអត់បានសិក្សាពីសបកខ្ញុំរបស់គាត់ហើយមួយទៀតគឺជាការបង្រៀនមួយដល់ចាស់ដៃមួយសម្រាប់ក្មេងចំណងក្រោយជាពិសេសសម្រាប់ខ្ញុំមុននឹងសម្រាប់ចិត្តធ្វើកិច្ចការជាមួយក្រុមណាមួយត្រូវតែទទួលព័ត៌មានហើយនឹងអត្តចរិតក្រុមទាំងនោះឲ្យគ្រប់ជ្រុងជ្រោយមុននឹងសម្រាប់ចិត្តប្រកាសគេហៅថាធ្វើការរួមគ្នាបើមិនដូច្នោះទេបរាជ័យទាំងគណៈបកបរាជ័យទាំងជីវិតនយោបាយបរាជ័យដល់អ្នកគ្រប់គ្រងអញ្ចឹងវាជាមេរៀនដ៏សំខាន់មួយសម្រាប់ជីវិតពេញទៅក្នុងឆាកនយោបាយគឺធ្វើកិច្ចការនេះដោយប្រុងប្រយ័ត្នខ្ពស់ដើម្បីឈ្មោះទៅរកការជួយប្រជាពលរដ្ឋនិងជួយជាតិបាទបាទសូមអរគុណច្រើនលោកពេជ្រស្រស់ដែលបានចំណាយពេលបាទអរគុណបាទនេះទេបាទចង់ដឹងពីព្រឹត្តិការណ៍ព័ត៌មានទាន់ហេតុការណ៍ជាតិអន្តរជាតិបទសម្ភាសន៍នីតិកំសាន្តសុខភាពនិងសម្រស់រួមនឹងនីតិសំខាន់សំខាន់មួយចំនួនទៀតសូមចូលទៅកាន់គេហទំព័រ VAYO ដែលមានអាសយដ្ឋាន www.vayofm.com ឬចូលទៅកាន់ទំព័រ Facebook VAYO FM Radio នីតិមរតកវប្បធម៌នៃដល់វងភ្លេងខ្មែរគឺមានឧបករណ៍ជាច្រើនប្រភេទដែលចូលរួមប្រគំផ្សំគ្នាក្នុងនោះគឺខ្សែដៀវឬក៏ហៅម្យ៉ាងទៀតថាខ្សែដៀវគឺជាឧបករណ៍ដែលមានវ័យចំណាស់ជាងគេហើយស្ទើរតែបាត់បង់ទៅហើយព្រោះថាមិនសូវមានអ្នកស្គាល់ច្រើននោះទេហើយក៏ពុំសូវមានអ្នកចេះលេងប៉ុន្មានដែរពោលគឺយុវជនខ្មែរបច្ចុប្បន្នពេញនិយមតែឧបករណ៍តន្ត្រីសម័យដែលមានដូចជាព្យាណូហ្គីតាឬក៏វីយូឡុងជាដើមសូមអញ្ជើញស្ដាប់នីតិមរតកវប្បធម៌នាយអំពីខ្សែដៀវរៀបចំជូនដោយចិនសុជាតាដៀវឬសៃដៀវគឺជាឧបករណ៍ភ្លេងខ្មែរដែលមានវ័យចំណាស់ជាងគេនៅក្នុងចំណោមឧបករណ៍ភ្លេងទាំងឡាយខ្សែដៀវមានន័យថាខ្សែតែមួយហើយខ្សែតែមួយនេះគឺជាចំណុចពិសេសរបស់ឧបករណ៍ភ្លេងបុរាណនេះឯងស្ទើរតែលែងសូវមានអ្នកស្គាល់ទៅហើយថាអ្វីទៅជាខ្សែដៀវដោយសារតែឧបករណ៍ភ្លេងមួយប្រភេទនេះមិនសូវជាពេញនិយមលេងហើយការលេងក៏ពិបាកទៀតម្ល៉េះហើយក៏មិនសូវជាមានអ្នកចេះលេងប៉ុន្មានដែរគេពំដឹងច្បាស់ពីការប្រវត្តិនៃឧបករណ៍ភ្លេងមួយនេះទេក៏ប៉ុន្តែឯកសារប្រវត្តិសាស្ត្របានសរសេរឲ្យដឹងថាឧបករណ៍មួយប្រភេទនេះមានអាយុកាលរាប់ពាន់ឆ្នាំមកហើយដែលគេឃើញមានចម្លាក់មួយផ្ទាំងនៅលើជញ្ជាំងប្រាសាទបាយ័នក៏ប៉ុន្តែឯកសារខ្លះបានបញ្ជាក់ដែរថាឧបករណ៍នេះមានប្រភពមកពីប្រទេសឥណ្ឌាឯកសារខ្លះទៀតអះអាងថាមានកំណត់ដំណាលគ្នានឹងសម័យព្រះថោងនាងនាគដែរចំណែកកម្រងឯកសារស្ដីពីប្រពៃណីទំនៀមទម្លាប់ខ្មែរពុំបានបញ្ជាក់ពីប្រភពទេដោយគ្រាន់តែអះអាងថាឧបករណ៍នេះគឺជារបស់ខ្មែរសព្វសាតព្រោះទាំងរូបរាងទាំងសំឡេងព្រមទាំងវត្ថុធាតុដែលផ្សំគឺសព្វសិនជារបស់ខ្មែរទាំងអស់ផ្នែកសំខាន់នៃខ្សែដៀវឬក៏សៃដៀវមានដូចជាដងស្នូកប្រលួតខ្សែសំឡេងនិងក្រចកកេះដងនិងប្រលួតធ្វើអំពីឈើខ្លឹមដែលមានបញ្ចុះភ្លុកឬក៏ឆ្អឹងជាគ្រឿងលម្អចំណែកនៅខាងចុងដែលពុតងខ្វង់ឡើងទៅលើគេមានឆ្លាក់ជាក្បាច់ក្បាលនាគយ៉ាងសង្ហាផងដែរស្នូកឬប្រអប់សំនៀងធ្វើពីសំបកផ្លែឃ្លោកទុំហើយខ្សែសំឡេងធ្វើពីខ្សែលូស្ពាន់តែមួយសរសៃប៉ុណ្ណោះដោយចងភ្ជាប់ពីចុងដងទៅប្រលួត
กระจอดเฟอร์ปีบำปงสปอนกัดเรียงบัญชัดบันติกจำนายอาการแก่หรือก็การดังแสดียวแนวเลงเตยแปะกระจอกในจังบริมใต้จังอลขมเอาหรือก็ได้เนียงสั้มเนเปิลแก่เกตัยจกไม่ได้แต่ปากหนึ่งสายหายดอกหมกวันจังรอฮะดำไปทั่วไอ้มินสำเร็จหลอนหรือหลังเกปลาบริมใต้เชฟเองสำหรับจุดสังกัดเลิกสายได้ในจุดสำบอกโลกหนึ่งเป่าตบแต่หนึ่งดามตรงหนูสัตว์เดียวคือจีอปกรเพลงมวยประเภทใดบันเลยสำเร็จดอกประดอกดักดักกัดกัดปีหมกปีกร้อยอปกรเพลงแต่ไตเตี้ยได้เพื่อไอเกลือโซสำเร็จเล็กโลปีจนละสำเร็จในอปกรเพลงแต่ไตเตี้ยในเปรประกมเกอปลาสัตว์เดียวในขนมวงเพลงก้าวงเพลงอาระหรือก็อาจเล่นจิตโต้โดยเจียจะไปดองแวงบานผ่องได้จำเรียบได้ทักสายเดียวคือจีอปกรเพลงและทัดเนื้อขนมวงเพลงกาเพลงอาระได้มีกำนัดมนหรือกอดำนาเนียนหนึ่งสมัยประทองหนึ่งเนียให้ปัจจุบันนี้เนี่ยเลงสายเดียวเนื้อซอลแตกตุ่ยนะปมซอยจุนีเนี่ยแจ้งนุเตได้ซาไตอปกรเพลงมวยนี้ปีมาเรียนหนึ่งแก่จังเกียสำเร็จปรุตายวิมินสายแต่มวยโลกตากรอมง้อยยังเนื้อเมียนซาลมรดกมนุษย์รู้คือโลกปฏิจจสกุลได้ปัจจุบันโลกเมียนเจ้าหนุ่มจุปัดสปรัมใบชั่นนำแต่เคยโลกปฏิจจสกุลได้เจียก้าวซาลดันตรีวิจิตรทอกไม้บานตะตัวเงี้ยมรดกมนุษย์รู้ได้ประดาดาวกระซุ่งกับปะท้อนหนึ่งวิจิตรศิลปะหนึ่งองค์การยูเนสโกสนาได้รับบรรลุปฏิจจสกุลตระบาลตัวสกอตตามระยะเพียบออกจ้าตามระยะการสำแดงศิลปะได้ปราอุปกรณ์ดนตรีโบราณขมายคือแสดิวหนึ่งการขัดความแปลงไประบกอดกดจิกาใจกลมเล็กในจุดหมายดังนู้ดานจุบจุนขมายจุมนอนกรอยผ่องแต่โลกนิ่งสตับวัตชุบโยกัสอันจิตีกรบการวิธีปอดมิระยะเป็นมือม้าบานมกดาตีเป็นจับชิมโซมอคุณลุงเนตดาบานบักสตับการวิธีสายปอดมิระบอวัตชุบโยตั้งปีจับดามโรดดอลเนติเป็นจับชิมโซมอชิสไรโรกรมฮอคชโกในการมีนดาจิตนาเนคโนดำนาการการวิธีปอดมิระยะเป็นมือม้านี่ในปีนี้นิ่งขยมอนสกลายจินเรียบจำการวิธีสายรวมแตงกรมการเงียบปอดมิ่นแตงอสโซมอคุณนังส้มจิมเรียบเลีย